ប្រទេសចិនកំពុងនាំមុខគេក្នុងពិភពលោកសម្រាប់ការចំណាយវិនិយោគលើធមពលកកកើតឡើងវិញចេះស្ដែងការវិនិយោគជាសកលលើធមពលកកកើតឡើងវិញបានកើនឡើងដល់226,000លានដុល្លារក្នុងឆមាសទី1នៃឆ្នាំ2022ដែលក្នុងនោះការចូលរួមចំណាយវិនិយោគដោយប្រទេសចិនមានដល់ទៅ40%នៃការវិនិយោគសរុបនៅចុងពេលដែលអ្នកជំនាញបានประเมินថា អតិពលរបស់ប្រទេសដែលមានខ្សែចង្វាក់គុតគុំធំធំអាចបង្កហានិភ័យដល់ការប្រែប្រួលអាកាសធាតុយ៉ាងធ្ងន់ធ្ងរនេះបតាមការជប់ខ្សែដោយសារព័ត៌មានជប៉ុន Nikkei ក្រមការងារសារព័រមាន Digital Cambodia មុំអិតរឿងនេះដូចតទៅ របាយការណ៍ពីស្ថាប័នស្រាវជ្រាវពលុំបឺតបានឲ្យដឹងថាការវិនិយោគនៅក្នុងវិស័យធំអពុខក៏កាត់ឡើងវិញរយៈពេល6ខែដំបូងនៃឆ្នាំនេះបានកើនឡើង11%ដោយក្នុងនោះការចំណាយវិនិយោគរបស់ជនមានរហូតដល់43%នៃការចំណាយវិនិយោគសរុបនៅទូទាំងពិភពលោក វិបាតធម្មបុសកលកំពុងធ្វើឲ្យមានដំណើការសម្រាប់ធម្មបុសស្អាបបើទោះបីជាត្រូវបង្កើនការចំណាយហេរញ្ញតិញ្ញាធិនច្រើនលើការវិន័យក្នុងវិស័យនេះក្តីຕົວយ៉ាងការផ្ដាល់ហេរញ្ញតិញ្ញាធិនសម្រាប់គម្រោងធម្មបុសស្រពន្ធលឺព្រះអាទិត្យ មានទឹកប្រាក់ចំនួន120,000ដុល្លារនៅក្នុងឆមាសទី1កើនឡើង33%ខណៈដែលគម្រោងធមពលទាញយកពីកម្លាំងខ ճ លបាក់វិញមានការវិនិយោគដល់84,000ដុល្លារកើនឡើង16%បើធៀបក្នុងឆមាសទី1កាលពីឆ្នាំមុន ប្រធានផ្នែកវិភាកស្ថាប័នស្រាវជ្រាវពលុំបឺត NES បាននិយាយនៅក្នុងសេចក្តីថ្លែងការណ៍ប្រកាសព័ត៌មានមួយថានៅចំពេលដែលមានបញ្ហាប្រឈមដោយសារការកើនឡើងនៃអតិផរណាដែលកំពុងបន្តនឹងបញ្ហាប្រឈមនៅក្នុងខ្សែចង្វាក់ផ្គត់ផ្គង់តម្រូវការសម្រាប់ប្រភពថាមពលស្អាតគឺបានដល់ទូនេទីយ៉ាងចាំបាច់ប្រទេសជិនបានបង្កើនការចំណាយរបស់ខ្លួនទៅដងលើគម្រោងថាមពលដោយកម្លាំងខ្ចលបាក់ដែលមានដល់ទៅ58,000លានដុល្លារក្នុងការវិ យក41ពាន់លានដុល្លារទៅគົມរងធម្មពលពលលើប្រាអតិថិតឆ្នាំធំដែលទំហំទឹកប្រាក់នេះធំជាង3ដងបើធៀបនឹងឆមីទី1កាលពីឆ្នាំ2021ប្រធានផ្នែកវិភាករបស់បលុំបឺក NEI របស់ប្រទេសចិនបាននិយាយថាប្រទេសចិនដែលជាប្រទេសបានបញ្ចេញកាបូនដ៏ធំបំផុតរបស់ពិភពលោកមានបំណងពង្រេតសមត្ថភាពធម្មពលទីញយកកម្លាំងខ្យល់នឹងធម្មពលពលលើប្រាអតិថិតរបស់ខ្លួនដល់1200ជីកាវ៉ាត់នៅឆ្នាំ2030គណៈបច្ចុប្បន្ននេះ កំពុងដំណើរការយ៉ាងល្អដើម្បីសម្រេចគោដៅនោះយោងតាមដំណេីរបស់ទីភ្នាក់ងារធមពលកកើតឡើងវិញអន្តរជាតិប្រទេសចិនបានឈានដល់កម្រិតពាក់កណ្ដាលទីនៃការសម្រេចគោដៅរបស់ខ្លួនហើយការពីរឆ្នាំមុនជាមួយនឹងសមត្ថភាពទាញយកថាមពលស្អាតបាន635ជីកវ៉ាត់ក្នុងនោះទីក្រុងបេកាំងក្រុងនឹងសាងសង់សមត្ថភាពផលិតថាមពលពន្លឺព្រះអាទិត្យនិងថាមពលខ្យល់450ជីកវ៉ាត់បន្ថែមទៀតនៅតំបន់គោប៊ីនិងតំបន់វីល សាច់ក្នុងប្រទេសជិនគណៈការសង្សងសម្បត្តិភូមិពលពលព្រះអាទិត្យ97ជីកវាត់បន្ទាយកំពុងដំណើរការរុយទៅហើយ ខូកកសម្គាល់ថាក្រុមហ៊ុនផាលិតរបស់ចិនកំពុងកើនឡើងនៅក្នុងទីផ្សារថាមពលពីកំពឡាំងខ្ចលនឹងថាមពលពន្លឺព្រះអាទិត្យក្នុងការវិនិយោគក្នុងត្រង់ទីធំដោយសារតែមានការគ្រប់គ្រងយ៉ាងខ្លាំងពីរដ្ឋាភិបាលនៅទីក្រុងប៉េកាំងបើយោងតាមក្រុមប្រឹក្សាថាមពលខ្ចលសតកលនិងទីភ្នាក់ងារថាមពលអន្តរជាតិបានឲ្យដឹងថាប្រទេសចិនគឺជាអ្នកផលិតទូប៊ីនទៀងថាមពលពីកំពឡាំងខ្ចលដ៏ធំបំផុតនិងជាអ្នកគ្រប់គងឧបករណ៍ផលិតថាមពលពន្លឺព្រះអាទិត្យកំពូលទី10របស់ពិភព លោកគូជំរាបថាប្រទេសចិនគ្រប់គ្រងជាង80%សម្រាប់ផលិតផលបន្ទះស្រូបពន្លឺព្រះអាទិត្យឬហៅថាបន្ទះសូឡានេះបើយោងតាមរបាយការណ៍ខែកក្កដាដោយទីភ្នាក់ងារធមពលអន្តរជាតិ